ខ្ញុំបានមកច្រឡំបុណ្យព្រឹកមិញគឺព្រឹកមិញចៅអធិការវត្តបទុមមង្គលព្រៃបាយអាចារ្យគណៈកម្មការក៏ប្រុងលើកតបមកដែរដល់សួរបច្ចៈទៅប្រាប់ថាមិនមែនបុណ្យអាត្មាថ្ងៃនេះទេថ្ងៃបុណ្យអាត្មាគឺថ្ងៃ700ខែស្រាបត្រូវនឹងថ្ងៃទី2ខែ9ហើយបុណ្យនឹងធ្វើមួយថ្ងៃត្រង់បានន័យថាម៉ោង 8:09 នឹងលោកជុំអង្គស្រុកអង្គរបុរី150អង្គនឹងសរុបទាំងលោកវត្តគោកពោកំណើតអាត្មានោះលោកឆាន់ហើយអីហើយគឺបវារណាបច្ច័យ4លោកហើយចាស់ចាស់ពិសាបាយហើយចាប់ផ្ដើមសំដែងធម៌ម៉ោង2ក្រេ6ទេសនាចប់យ៉ាងកិញចប់ដែរប៉ុណ្ណឹងអត់មានរាប់បាតរាប់អីទេហើយក៏មិនបាននិមន្តលោកក្រៅស្រុកមកដែរមានតែលោកក្នុងស្រុកព្រោះយើងធ្វើតាមធនធានអញ្ចឹងញាតិញោមកុំច្រឡំណាប៉ុណ្ណឹងគឺថ្ងៃទី2ខែ9ហើយអត់មានរាប់បាតទេណាគឺគ្រាន់តែមន្តលោកឆាន់ធម្មតាជប់លៀងលោកក្នុងស្រុកនិយាយទៅដូចថាធ្វើឲ្យសប្បាយតែម្ដងគឺមន្តលោកឆាន់ហើយចាស់ចាស់ហូបហើយទេសនាអត់នៅមានបែបបត់ឆ្នាំងវែងទុងវែងទេគឺរៀបចំមមមគឺស៊ីផុយមកហើយញាតិញោមមកគឺមកបានតែដាក់បាយមកហូបខ្លួនឯងព្រោះចង្ហាន់ហ្នឹងគឺលោកឆាន់តាលោកអស់ហើយអត់សល់ទេមកតុក10អង្គអត់សល់ទេអញ្ចឹងគ្រាន់តែប្រាប់ប៉ុណ្្នឹងទេណាញាតិញោមនឹងឲ្យដឹងអញ្ចឹងលើកក្រោយធ្វើអីកុំចេះមកច្រឡំបន់អញ្ចឹងទៀតព្រោះចាស់ហើយមិនមែនក្មេងទេណាការងារអីក៏ដោយមុននឹងធ្វើអីហ្នឹងអូយចារណាឲ្យច្បាស់លាស់បន្តិចកុំអារបៀបដឹងមិនច្បាស់ចេះតែមកខុសថ្ងៃខុសពេលបាណាម្នាក់បាណាម្នាក់ពីតពួកអីវ៉ាហ្នឹងថាណាបាណាណាគេខមមិនអីស្អាតទៅមួយចុះមួយទៀតប្លុកចោលល្អបាច់ជេតទេអ្នកណាខមមិនស្រួលបាច់ជេតយើងប្លុកចោលមកវាចប់កុំឲ្យវាខូចពូចខូចអំបោណាអញ្ចឹងគឺគ្រាន់តែផ្ដាំផ្ញើញាតិញោមប៉ុណ្ណឹងណាហើយធម៌ទេសនាគឺចប់ហើយព្រោះមិនបានទេសអីទៀតទេចប់ត្រឹមណាបាច់ទេសបាច់អីទៀតទេប៉ុណ្ណឹងបាទថ្ងៃបុណ្យហ្នឹងមកទៀតមកមកនេះយើងទុកបាយហូបខ្លួនឯងណាយើងមកហូបបាយខ្លួនឯង
ណាគឺបាយយើងមកមិនបាច់ចាំធៀមប្រកេនលោកទេព្រោះលោក150ហ្នឹងគឺយើងជាវតុកគេហើយមកតុកហ្នឹង5មុខណា5មុខហ្នឹងវាមួងមកយះពោះហើយលោកអូហើយមកស្រុកអង្គរបរិយហ្នឹងគឺណាធំស្រុកអង្គរបរិយណាលោកវត្តផ្សេងអត់មានឲ្យមកញ៉េញហើយគឺបានមកស្រុកអង្គរបរិយឯងព្រោះបុណ្យហ្នឹងមានកំណត់ហើយនឹងក៏នៅប្រាប់ឲ្យដឹងហើយមកញ៉េញហើយវៃរត់បើលវត្តអស់ពួកឯងនឹងជួលប៉ូលីស30នាក់មើលយាយណាមកលួចតណប់ជើងអីវៃទាំងអស់អត់មានទុកបាយសោយឌឺឯងថ្ងៃនេះអត់បានឆានបាយទេញោមព្រោះហ្នឹងហើយឆានកទួតស្វាយជេកកាលហុងណែឆ្អែតកទួតកលាស់កោខាអើយាយនេះទៅស៊ើបអង្កេតដឹងទៀតខណ្ឌឡើងទៅពីចង់ទៅព្រះអើហើយថ្ងៃនេះថ្ងៃនេះគឺសំដែងធัวតនេះហើយម៉ោង3ទៅទេសនានៅកំពង់រៀបកំពង់រៀបយើងខាងកើតព្រៃលវាម៉ោង5 6យប់ល្ងាចទេសនានៅអង្គរត្រូវខាងត្បូងបនសពបនសពតាអាត្មាហ្នឹងគាត់ស្លាប់ហើយញោមទឹមទេមកមិញគាត់ស្លាប់ហើយស្លាប់តិចដែរអាយុ86ណាលើគាត់ស្លាប់បាត់ហើយអេយាយនេះចំណាស់ហ្នឹងឯងមានសង្សារទេមកទៀតហើយអាយាយនេះចាស់មិនចំចាស់ទេណាហ្ឡូបងនៅណានឹងអូននៅវត្តអីអូនទៅធ្វើអីវត្តអូនមកលេងឡុងចន្ទថាអឺវឡុងចន្ទថាហ្នឹងវាស្អាតណាស់ណាវិញអីវ៉ាន់មកនៅមួយលោកទៅនាងអើយម៉ែតែប៉ុណ្ណឹងអាត្មាមិនដឹងយកមុខទុកឯណាទេខ្ញុំអូអូអូកណ្ណេះនិយាយនេះថ្លោមធំមែនញោមណែឥឡូវនេះគឺទេសនាបន្តិចចុះណាអាត្មាមិនទេសវែងទេញោមទេសបន្តិចចុះព្រោះអត់បាយហងញោមហើយមិនតាន់បានទៅរៀកទៅអីណាអត់ណែឥឡូវដោយញាតញោមបានមកច្រឡំហើយក៏ទេសនាឲ្យស្ដាប់តិចចាស់ចាំថ្ងៃបុណ្យយើងទេសនាលក្ខណៈទ្រង់ទ្រាយធំណាទ្រង់ទ្រាយធំប្រទេសក្រេ6ហើយលោកខេត្តតាកែវទាំងអស់ញោមអត់មានខេត្តផ្សេងទេហើយអ្នកពិសេសជាងគេគឺឡុងចន្ទានឹងដែរព្រោះមានញាតញោមខ្លះជួអត់មានមន្តលោកពីឆ្ងាយពីឆ្ងាយមកអ្នកល្បីទៅរល្បីណាឡុងចន្ទាជើងអ្នកល្បីនៅនេះយ៉ាងហ្នឹងនៅល្បីយ៉ាងងប់ញោមល្បីយ៉ាងគេទទួលខ្វាត់ហ្នឹងហើយទៅរយណាទៀតហើយញាតញោមបើតាមដឹងមកគឺញាតញោមមកច្រើនហើយបើចង់ជីកទឹកជីកទូកអីលេងគុណម្ចាស់អីនៅឆ្ងាយឆ្ងាយអីហ្នឹងចង់អីគឺចាំហើយបុណ្យកណាតាក់ទួងមកចាំកណាជួលទូកគេ10ត្រៀមឲ្យទៅលិចទឹកនៅបឹងងប់អស់គ្នាណែទៅហែលទឹកណែហើយបើចង់មកឡានគឺមានឡានកលឹងជុំវិញភ្នំនេះ
ឥឡូវនេះដោយញាតិញោមខាងរលោះមានសទ្ធាជ្រះថ្លាបានអលោះអីដងរដ្ឋណាពីភូមិបានអញ្ជើញមកដោយស្មានថាបុណ្យថ្ងៃនេះឥឡូវក៏ថ្ងៃណាក៏បុណ្យដែរញោមចឹងហ៎អាមកខុសបុណ្យក៏បុណ្យអាមកចាំបុណ្យក៏បុណ្យអញ្ចឹងណាបុណ្យបូកនឹងបុណ្យកំបីបាត់បាបនោះគួបាត់កំបីបើករឿងបានរឿងបងគុំកំរើករៀមច្បងគួលើកបាត់បូជាណារឿងរបស់ប្រពន្ធកំឲ្យធ្ងន់ជាងម៉ែរឿងរបស់គេកំឲ្យធ្ងន់ជាងខ្លួនរឿងរបស់ឪត្រូវតែធ្ងន់ជាងកូនបើស្រឡាញ់ខ្លួនកំពួននិយាយដើមឡុងចន្ទាណែវាអញ្ចឹងណែយាយតែយ៉ារឡាកាយើយាយណែណែនិយាយចោះនិយាយលក្ខណៈល្អល្អនិយាយចោះតែបើនិយាយផ្ដេសផ្ដាសប្រយ័ត្នមាត់ដៃអាយ៉ះមុខណែងាយដឹងដឹងថាស្រឡាញ់បើមិនស្រឡាញ់មិនមកទេយ៉ាងម៉េចណែព្រោះស្រឡាញ់ឡុងចន្ទថាហ្នឹងនិយាយខ្លះក៏ថាអញស្រឡាញ់អាកន្លែងស្ដីថាឲ្យអញហ្នឹងណាមាននិយាយមួយថាលោកហ្នឹងបើកុំអញចាស់ទេអញក្មេងអញយកធ្វើប្តីអញទៅបានហើយចំណាស់យាយនេះចំណាស់យាយនេះណាហ្នឹងហើយកន្លែងណាក៏ពុទ្ធសាសនាដែរត្រូវហើយញោមប៉ុន្តែខ្លះហ្នឹងគឺមកហ្នឹងមកចង់មើលមុខប្រុសស្អាតទេណាស់ស្អាតជាងមុនបើងូតទឹកបឹងម្សិលមិញមានតាន់ងូតចម្រាស់ណានៅខ្មៅងឹតអដែលណាទោះយ៉ាងណាក៏សប្បាយចិត្តបានញាតញោមអញ្ជើញមកហើយបើមកដៃទៅទេក៏អាត្មាមិនសប្បាយចិត្តតែញោមមកមានចង្ហាន់មានអីសពគ្រប់ឃើញទេប្រគេនប្រសង់ឆាន់លោកឆានហើយញោមញោមហូបខ្លួនឯងហូបសល់យើងចាក់ចូលស្រាក់យកទៅវិញអាហ្នឹងគឺជារឿងធម្មតាទៅហើយញាតញោមណាហើយញាតញោមបានអញ្ជើញមកនេះឃើញវត្តអារាមភ្នំបរិយយើងហើយញាតញោមគេនេះដីតូចចង្អៀតមិនជាទលាយទេតែចង្អៀតកន្លែងចង្អៀតផ្ទះតែមិនចង្អៀតចិត្តចឹងហ៎ចិត្តគឺបើកទលាយអ្នកសក៏មកបានអ្នកខ្មៅក៏មកបានអ្នកមានក៏មកបានអ្នកក្រក៏មកបានឃើញទេអ្នកធ្វើបុណ្យក៏មកបានអ្នកលួចឆ្កែលោកក៏មកបានបានទាំងអស់ណាអ្នកនិយាយដើមប្តីក៏មកបានអ្នកនិយាយដើមលោកក៏មកបានហ្នឹងវាអញ្ចឹងបានទាំងអស់ឃើញទេអ្នកសុំសិលក៏មកបានអ្នកសុំសិលអំប៊ីក៏មកបានបានទាំងអស់ញាតិញោមអត់មានប្រកាន់រើសអើងអីទេវត្តអារាមកន្លែងផ្ដល់សេចក្តីសុខដល់ប្រជាពុទ្ធបរិស័ទវត្តនេះគឺជាកន្លែងដែលទទួលទាំងពីរគឺល្អក៏ទទួលអាក្រក់ក៏ទទួលអ្នកល្អគេមកធ្វើបុណ្យអ្នកអាក្រក់គេមកនិយាយដើមលោកប៉ុន្តែទទួលទាំងអស់ឃើញទេវត្តនឹងគឺថាមិនប្រកាន់រើសអើងពូជសាសវណ្ណៈត្រកូលមានក្រក្រល្អសខ្មៅអីទេ
ប៉ុន្តែអ្វីដែលសំខាន់នោះគឺញាតិញោមបានមកឃើញទិដ្ឋភាពជាក់ស្ដែងគឺអត្តខាត់ខ្វះខាតមែនញោមសូមបីតែអាត្មាថ្ងៃនេះបាយមិនឆាន់ផងសុខចិត្តឆាន់ក៏ទួតហើយស្វាយហើយម្ទេសឃើញទេដើម្បីអីហ្នឹងដើម្បីកាត់បន្ថយភាពក្រីក្រចុះបើយើងឆាន់បាយឆាន់ម្ហូបច្រើនវាអង្គវាអាចក្រណាដល់យើងឆាន់កន្ទួតឆាន់ខ្វិតគឺវាណាកាត់បន្ថយភាពក្រីក្រតាមពិតគឺវាមិនហើបាយណាអញ្ចឹងបានថាឥឡូវនេះគឺដោយរដូវចូលវស្សាផងញាតិញោមពុទ្ធបរិស័ទក៏មានចិត្តបុណ្យជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានបរិច្ចាគទ្រព្យសម្បត្តិធនធានដែលញាតិញោមមានដើម្បីបំពេញបុណ្យក្នុងព្រះពុទ្ធសាសនាក្នុងព្រះពុទ្ធសាសនាដែលយើងបានធ្វើបុណ្យឲ្យទាននេះគឺយើងកប់ទុកសម្រាប់បរលោកជាបញ្ញនិធិកំណត់បុណ្យនេះណាគឺសម្រាប់យើងទៅបរលោកទៅបរលោកយើងមិនអាចយកកូនប្រពន្ធផ្ទះសម្បែងលុយកាក់មាសប្រាក់យកទៅតាមបានទេមានតែនាមធម៌ពីរយ៉ាងគ្រាន់តែជាឈ្មោះមិនមានរូបគឺបុណ្យនិងបាបប៉ុណ្ណោះហើយតើអស់ជីវិតទៅបុណ្យនិងបាបហ្នឹងវាប្រទៀងប្រទង់គ្នាហើយអ្នកណាធ្វើល្អក៏កើតមនុស្សទេវតាសំគួរតាមអ្វីដែលខ្លួនសន្សំអ្នកណាដែលអត់បុណ្យអបាយភូមិទាំង4នរកប្រេតសុរកាយតិរិឆានជាដើមអត់មានអ្នកណាអ្នកអូអ្នកទាញអ្នករុញអ្នកច្រានយើងទេញាតិញោមមានតែយើងអ្នកឆ្នៃអ្នកប្រឌិតខ្លួនយើងទេហើយធ្វើបុណ្យឲ្យទាននេះកុំចាំដល់គេបង្ខំមានចិត្តជ្រះថ្លាពេលណាធ្វើពេលនោះកុំរងចាំចម្រើនពរយលៀបនៅអូស្ត្រាលីដែលគាត់ចូលមើលក្នុងពេចមិញសុខសប្បាយយ៉ាងណាដែរយលៀបណាផ្ដាំសួរសុខទុក្ខទាំងអស់គ្នាទាំងញោមអាត្មាអីទាំងអស់គ្នាទាំងនៅស្រុកខ្មែរទាំងនៅក្រៅស្រុកអីព្រោះគាត់បានចូលរួមបុណ្យហើយអស់ហើយផ្ញើមក1000ជាងណាដើម្បីចាត់ចែងកម្មវិធីបុណ្យហ្នឹងចឹងបានថាចូលមកដល់រឿងយើងវិញជ្រះថ្លាពេលណាធ្វើពេលនោះគេមិនឲ្យរងចាំទេអភិតរេថកល្យានេបាបាចិត្តំនិវរិយេតន្ថងហិករតោបញ្ញំបាបស្មឹងរមតីមនោគេចង់និយាយថាបើបរោះស្ត្រីធ្វើបុណ្យគេចង់និយាយថាកប់បីរូតរះធ្វើបុណ្យហ្នឹងគេឲ្យរូតរះធ្វើអានេះអាត្មានិយាយកាត់ឲ្យខ្លីថាឲ្យងាយស្ដាប់បានថាបើជ្រះថ្លាពេលណាឧបមាថាលុជួបលោកកំពុងបណ្ឌបាទឬក៏ជួបអ្នកណាគេរីងគះអីត្រឹមត្រូវគាត់ណចិត្តឃើញគាត់ណឃើញភ្លាមចិត្តជ្រះថ្លាថាអញចង់ធ្វើមានផលិតភាពធ្វើវត្តនេះគេអត់ឲ្យរងចាំទេណាហើយបើសិនជាចិត្តជ្រះថ្លាតែចង់ធ្វើហើយអាចិត្តកំណាញ់មួយវាគិតថាអុញបាច់ចាំមើលលើកក្រោយទៀត
អាហ្នឹងចិត្តបាបវាកំពុងតែលុកលុយម្លោះហើយអាអំពើល្អដែលយើងមានតែប្រងធ្វើហ្នឹងវាធ្វើលែងកើតបដ ாய் ណាណាធ្វើលែងកើតបដ ாய் ណាអភិតរេថកលយានេប៉ាប៉ាចិត្តតាំងនវរិយេហ្នឹងអញ្ចឹងនិយាយថាបើចិត្តយើងកំពុងតែជ្រះថ្លាភ្លាមគឺយើងធ្វើភ្លាមហ្មងកុំចាំស្អែកឧបមាថាជួបអ្នកសុំទានមិនបាច់គិតថាអានេះជើងពីរដៃពីរអានោះដាច់ដៃមួយដាច់ជើងមួយមិនបាច់គិតទេឲ្យតែអ្នកសុំចិត្តគាត់ឃើញកើតចិត្តអាណិតជ្រះថ្លាចង់ឲ្យ1000លោកមកបាន1000មិនឲ្យ2000ទេណាហើយមិនបាច់ទេអានេះមានដៃមានជើងបាច់ទេចាំមើលថ្ងៃក្រោយក្រែងជួបអាខ្លះដាច់ដៃជើងអាហ្នឹងបានឲ្យទៅវាសំណុកវាអត់មែនតែគិតតែចឹងអាហ្នឹងចិត្តបាបហ្នឹងវាលុកលុយវាធ្វើឲ្យយើងធ្វើបុណ្យក៏មិនកើតធ្វើទានក៏មិនកើតគេណាចឹងគេចង់និយាយថាឲ្យយើងជ្រះថ្លាពេលណាយើងធ្វើពេលនោះមិនបាច់រងចាំទេដូចបាយចឹងបើហេវហើយហូបទៅក៏រងចាំរងចាំតែជុំគ្នាជុំគ្នាម្យ៉ាងឡើងរងចាំ1ម៉ោងទៀតចាំហេវចុះឡើងចុះឡើងថា1ម៉ោងទៀតទៅហូបប៉ុន្តែឮសំដីអ្នកណានិយាយមួយម៉ាត់វាឆ្អែតចិត្តលេខបាយលេងចូលនៅអដែលចឹងមែនទេញោមសុកចិត្តបើថាឆ្អិនហើយដូចហូបវ៉ាប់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 ចឹងទៅដល់ឆ្អែតហើយអាណានិយាយស្អីមកក៏វាឆ្អែតអាចិតក៏ឆ្អែតដល់បាយក៏ឆ្អែតចឹងឯងហើយដល់ឯងអាបាយមិនទាន់ហូបចាំ1ម៉ោងទៀតសិនឲ្យវាស្រួលខ្លួនតិចហើយហេវខ្លាំងហើយហ្នឹងដល់តែពេលដល់ម៉ោងតារៀបហូបឮលំដឹងថាអាណានិយាយស្អីទេឌីមដាមឲ្យយាយឯងតែឯងចេះចុះចុះចុះមានអីអាឆ្អែតចិត្តហ្នឹងវាខ្លាំងជាងអាឆ្អែតបាយបាយហូបលេងបានអាដែលសល់អាដែលញោមណែអញ្ចឹងបានថាបាយមកវិញថាចិត្តជ្រះថ្លាពេលណាធ្វើពេលនោះមិនបាច់បងអង្គរងចាំមិនបាច់ចាណ້ອຍអីចង់ប្រកេននេះប្រកេនមកនោះកាន់ចុះកាន់ឡើងនោះលើកចុះលើកឡើងនោះមកខារបាវមកកំប៉ុងសោះធ្វើចូលមកខានេះចិត្តនេះមើលធ្វើដូចកំមុំមុខដូចកពីញាយសោះអត់មុខយាយហ្នឹងមែនទេមកកំប៉ុងសោះនឹងធ្វើចូលចូលអីក៏ដុំឆែបកែបោកកំមចុះថោកម៉ែចុះថោកហេនេះនេះភញាក់ទៅអញ្ចឹងទៅណាមកប្រកេនឆាន់ណាអាត្មាទៅប្រកេនឆាន់ណាហើយបើប្រកេនលោកឆាន់ហើយនិយាយដើមយកវិញនោះមកមកកំប៉ុងសោះអើអីណានិយាយធ្វើលុយអីណាស្អប់ណែអញ្ចឹងគឺយើងហើយចំហមាត់អស់ហើយយាយប្រែជើងប្រែដៃទៅយាយប្រែដៃប្រែជើងទៅពូនឹងករណីផ្ដាំផ្ញើញាតញោមខ្លីៗថាបើចិត្តជ្រះថ្លាចង់ធ្វើអីមួយកំរងចាំហ្នឹងកំនៅបងអង្គរងចាំធ្វើបានប៉ុណ្ណាគឺយកប៉ុណ្ណោះជ្រះថ្លាប៉ុណ្ណាគឺធ្វើប៉ុណ្ណោះហ្នឹងណាកំបងអង្គរងចាំធម្មតាចិត្តមួយចង់ធ្វើភ្លាមអាហ្នឹងចិត្តសទ្ធាតែជួនកាលអាចិត្តកំណាញ់យើងហ្នឹងវាអាចិត្តកំណាញ់យើងហ្នឹងវាអេញោមមីណាទេមកដែរលើកកើតទេចប់ទេហើយ
ណាអាចិតសធាយើងនឹងថាធ្វើភ្លាមអាចិតកំណាញ់បាំងណាចិតកំណាញ់បាំងណាដល់ចិតកំណាញ់បាំងចិតកំណាញ់ថាមិនបាច់តន់ទេចាំ2ថ្ងៃទៀតប៉ុន្តែចិត្តសទ្ធានឹងវាមានតែមួយណាចិត្តកំណាញ់វាមាន3 4ក្នុងនោះបើសិនជាចិត្តសទ្ធានឹងមានច្រើនចិត្តសទ្ធានឹងមានច្រើនជាងចិត្តកំណាញ់មនុស្សយើងដំណើរប្រហែលជាគ្មានមាសពាក់ហង្សមូលប៉ុន្តែដោយសារតែអាចិត្តសទ្ធានឹងវាមានតែទូចមួយអាកំណាញ់រាប់ម៉ឺនរាប់ពាន់អាចិត្តកំណាញ់នោះរាប់រយម្ល៉េះហើយអាចិត្តកំណាញ់ថាអើយមិនបាច់ទេរឿងបំចិត្តធ្វើអាចិត្តសទ្ធានឹងចង់ធ្វើឲ្យចង់ដាក់មលៀនឡូយដល់ចិត្តកំណាញ់ថាអឹងអារឿងបំចិត្តធ្វើមានណាមិនធ្វើប៉ុន្តែចាំឲ្យ60សិនចាំធ្វើឥឡូវយកលុយដំខ្សែកពាក់សិនណាគេណាអាចិត្តកំណាញ់និយាយថាយើដល់ពេលហើយអាចិត្តសទ្ធានឹងអញចង់ធ្វើដល់ខ្លាចស្លាប់ទៅមិនបានធ្វើបន់អីដូចគេទេអីចិត្តកំណាញ់ទៅអើយមិនបាច់តន់ទេមកយើងប៉ុណ្ណេះដែរវាមិនតន់ហួសពេលទេណាដល់ចុះឡើងចុះឡើងជឿតាមអាចិត្តកំណាញ់មិនអីងាប់ខានធ្វើបន់នោះញោមអញ្ចឹងវាអញ្ចឹងនិយាយរារាក់ងាយងាយញោមឯងបានស្ដាប់បាច់និយាយជ្រៅជ្រៅមកពីមនុស្សយើងគ្រប់គ្នាវាមានអាចិត្តកំណាញ់ច្រើននឹងហើយបានជាម្នាក់ម្នាក់នឹងចង់បាននឹងវាអាចិត្តកំណាញ់នឹងវាលោភច្រើននោះតែកំណាញ់វាលោភច្រើនហើយវាអត់ឲ្យទ្រព្យសម្បត្តិនឹងបាត់បង់ទៅណាទេម្ល៉េះហើយម្នាក់ម្នាក់នឹងចង់មានពេកភ្លេចសល់ភ្លេចបន់ភ្លេចទៀនភ្លេចធัวភ្លេចអាណាព្រោះតាចិត្តកំណាញ់ច្រើនហ្នឹងហើយបានគេចូល100,000ឯងចូល3,000ហ្នឹងអាហ្នឹងវាអញ្ចឹងដោយសារយើងវាមានអាចិត្តកំណាញ់ច្រើនប៉ុន្តែយ៉ាងណាយើងកុំបណ្ដោយឲ្យចិត្តយើងវានៅតែកំណាញ់ពេកដល់ឲ្យចិត្តវាកំណាញ់ពេកមិនចេះធ្វើបន់មិនចេះឲ្យទៀនជីវិតយើងវាសរោវាអត់មានបានប្រយោជន៍អីដូចគេដូចឯងហើយកុំនិយាយថាទេអ្នកធ្វើបន់ខ្លាំងក្រអ្នកអត់ធ្វើបន់គេមានមែនទេអាខ្លះមិនដែលធ្វើបន់សោះតែអង្គការ4ស្ថាប័នអីនោះគាត់នៅជពាក់គេណាអ្នកធ្វើបន់ខ្លាំងអ្នកធ្វើបន់ច្បាស់អ្នកធ្វើបន់ចំគេក៏មិនឃើញក្រទៅណាខែហ្នឹងអស់មួយលានបានកន្លះខែក្រោយគេឲ្យមក4លានវិញមានកូនមានអីឬក៏ត្រូវកទុយលេខ50,000លេខធំដូចបន់គេជួយអាយើងបន់អត់ជួយចាក់ខោយចាក់ខោយឯងចាក់ខោយចាក់ខោយរហូតឯងដល់ចាក់ខោយរហូតចឹងដាក់ខារបាវមួយទៀតណាដល់ដាក់ខារបាវយើទៅវាឆ្ងាញ់ដល់យើងចាក់ទៅលេខនេះសិនអ្នកចាក់អស់លោកមិននឹកស្មានសោះខ្ញុំដូចយាយនេះវិញមុខចាក់ហ្នឹងម្ល៉េះខានមួយថ្ងៃទេខ្ញុំអេតងក់តែតងអស់យាយថាកណាអីមែនយាយសារភាពអាគេមិនដឹងក៏ប្រាប់គេដែរអើថាចាំហើយអើបើចាំហើយទទួលអញ្ចឹងអមូនេះអើសាធុអញ្ចឹងសាធុដែរលោកអើយលោកណាអញ្ចឹងបានមុខយាយនេះមុខអ្នកចាក់ចំមុខយាយមុខនេះយកសាប់ឃើញកុកចាក់ហុកចេញហាកុកឲ្យហុកអាម៉េចក៏ហាកុកចឹកត្រីយងវ៉ាហាមួយឯងចាក់ហុកគាត់អត់លត់ទេបងអើយឯងមុខនេះមុខដូចត្រីកភ្លៀងជៀនញញុំ
ណែអញ្ចឹងបានថាធ្វើអីធ្វើចោឲ្យតែមានបានណាអាត្មាអត់ខត់អត់ខាំងទេក៏អាត្មាថឹងមុខនេះមុខចាក់កតុយលេខចំកំខឹងអីបើយើងវាចាក់មែនបើម៉ែអាត្មាចាក់ដែរហ្នឹងដូចតែគ្នាហ្នឹងណាដូចគ្នាទេលឺនៅអូនណប់នេះហៅអូនណប់ទៀតហៅយើងនេះប៉ែតជាងហៅអូនណប់កាត់អកាត់ឡើងឈាមចង់4លីត្រយាយណ៎អញ្ចឹងបានថានឹងក្រណផ្ដាំផ្ញើញាតិញោមថាឥឡូវនៅពីរោងទៀតញោមណាហើយប្រាប់ញាតិញោមផងញាតិញោមនៅតនីអង្គរជ័យបើស្អែកគឺស្អែកជួបគ្នានៅក្បែរវត្តអង្គរជ័យក្បែរវត្តអង្គរជ័យហ្នឹងគេទេសម៉ោង2ស្អែកហ្នឹងណាហើយខណ្ឌស្អែកគឺអាត្មាត្រូវឡើងយន្តហោះទៅបរទេសអាត្មាទៅហើយបងទៅហើយអត់អត់វល់ទេទៅហើយថ្ងៃទី5គឺឡើងយន្តហោះហើយមុននឹងឡើងយន្តហោះដាក់មួយទៀតសិនទៅហើយញោមទៅឆ្ងាយណាស់ទៅឆ្ងាយណាស់ញោមមិនដឹងខែណាមកវិញទេព្រោះគឺទៅថៃអាចញោមឯងមិនសួរថាទៅធ្វើអីសួរមើលដឹកកូនឯងទៅធ្វើអីសួរមើលអឺណែគឺទៅរកបុកល្ហុងបុកល្ហុងនៅថៃមួយចាន60បាតឆ្ងាញ់ណាស់ដាក់ម្ទេសច្រើនវាហឹលណែតាមពិតទៅពេទ្យញោមអើយដែលអត់សូវស្រួលចកេះអាត្មាចកេះឥឡូវវារៀងធ្វើទុកតិចតិចហើយញោមណែចកេះនេះបើបបាក់ដែរឥឡូវយើងត្រូវព្យាបាលចកេះហើយតាខូចចកេះសាក់ទៅវិញចាប់ហើយញោមយើងអង្គុយពេកញោមអង្គុយពេកប៉ិនលោកអង្គុយទេឈឺចកេះតែកន្លែងខ្លះកន្លះម៉ោងកន្លែងខ្លះមួយម៉ោងអញ្ចឹងណាឈឺចកេះដល់ញោមអត់ឈឺចកេះឆ្ងល់មានថ្ងៃខ្លះអង្គុយ4ម៉ោងហ្នឹងអង្គុយលេងបៀហើយអត់ឈឺឆ្ងល់អូយឆ្ងល់អត់ឈឺអត់ឈឺញោមមានញោមខ្លះគាត់ដល់អង្គុយក៏សាច់អង្គុយមួយអាទិត្យតាំងពីម៉ោង6ព្រលប់ដល់ម៉ោង5ភ្លឺអត់ឈឺគាត់គួយលេងបៀលេងស៊ីគូស៊ីគូថៃគេនោះអត់ឈឺដល់លោកទេកន្លះម៉ោងម៉ោងឈឺវាមិនសូវស្រួលខ្លួនញោមណែហើយណាមួយជូនញោមទៅផងញោមអាត្មានៅស្គន់ទៅទាំងញោមប្រុសទៅទាំងញោមស្រីព្រោះអាត្មានេះគាត់ហៅប្រុសធំនេះប្រុសធំហ៎ប្រុសធំអើស្រីពីរកដាលហ្នឹងគេមានប្តីអស់ហើយកូនគេម្នាក់ពីរហើយនៅឯអាដាមឡុងចន្ទថាហ្នឹងប្រុសធំហើយនៅអាប្អូនពៅនោះប្រុសតូចអាប្អូនពៅនោះប្រុសតូចឡុងចន្ទថាប្រុសធំណាអញ្ចឹងបានថាបើកត់ទៅហើយត្រូវតែជូនដំណើរកត់ទៅណាការពារញោមយើងណាពញោមអាត្មាមានទូចទូចញោមញោមប្រុសគីឡូ8ជាងហើយ
ញោមស្រីថ្មចិត100ឯងគីឡូទូចទូចគីឡូណាបាយវិញដូចច្រកខុសញោមថ្មណាប៉ុន្តែចិត្តបានណាគាត់ស្រឡាញ់កូនគាត់កាលថ្មទៅថៃអីហ្នឹងគាត់ជូនថ្មទៅទៅវះទៅអីហ្នឹងគាត់ឃើញកូនវះហ្នឹងសឹងលើក្រេហ្នឹងគាត់ស្មានតែកូនអ្មេចឲ្យគាត់ខំយំអើយយំមណិតម៉ែខ្លោចចិត្តវះនេះវះចុះវះស្អីពៀតស្អីគេប្រាប់តែវះវះទៅសួរច្រើនអ្ហ្មងយាយនេះវះហ្នឹងចង់ដឹងស្អីរឿងផ្ទៃក្នុងហ្នឹងវះគ្រឿងគ្រួយហ្នឹងណាគាត់ណាចឹងគាត់ជាសួរដែរវះគ្រឿងហ្នឹងណាចឹងបានថាអារឿងឈឺនេះវាមិនប្រកាន់ថាប្រសក់ប្រសង់អីទេឲ្យតែជាតិជាមនុស្សចឹងហ៎ណាសួរច្រើនហ៎វះវះហ៎យាយនេះវះគ្រឿងវះក្រួយណាវះពវៀនដោះខ្នែងក៏មានវះនោះក៏មាននេះក៏មានណាវះនោះក៏មានវះគិតច្រើនណាចឹងបានថាឥឡូវនេះក៏រានរៀបរាប់បន់ទៀនរឿងធ្វើបន់ធ្វើទៀននឹងខ្លះខ្លះប៉ុណ្ណឹងចុះហើយគាត់ផ្ដាំថាធ្វើបន់ធ្វើទៀនគាត់ណាចង់ផ្ដាំថាជ្រះថ្លាពេលណាធ្វើពេលហ្នឹងចឹងណាមិនបាច់បងអង្គរងចាំទេព្រោះអាសេចក្តីស្លាប់ហ្នឹងក៏ដូចគ្នាអត់មានបងអង្គរងចាំថាកូនកាហើយអីធូរធីអីបានស្លាប់ក៏មែនទេណាគេហៅថាអប្រយ័ត្នមិនគង់ហ្នឹងគឺស្លាប់ហ្នឹងណាញោមប្រយ័ត្នយ៉ាងណាក៏មិនគង់ដែរអញ្ចឹងរូតរះធ្វើបន់ឲ្យទៀនតាមលទ្ធភាពតាមធនធានណាយើងសំណាងញោមនៅបានកើតមនុស្សហើយនៅមានជីវិតហ្នឹងគឺថាសំណាងទលមែនតេណាញាតញោមសំណាងខ្លាំងអាអ្នកដែលអត់សំណាងអាកើតជាមនុស្សហើយខ្វាន់ជើងដើរតាណាទៅអាហ្នឹងអត់សំណាងណាអាអត់សំណាងមែនតេនដល់អាមានមែនតេនវាមានហើយវារិះនោះរិះស្លោព្រឹកស៊ីដល់ងាយហើយអាងាប់ចោលលុយអាហ្នឹងអត់សំណាងទេមានលុយមិនចេះយកមកប្រកេនលោកទេហើយលោកចាយលោកអីអត់ធ្វើឯងដេកអោបលុយអាហ្នឹងចេះលុយឥឡូវហ្នឹងនៅចាយជាមើដល់ទៅមុខទីទៀតប៉ះលុយគេលេងចាយដូចលុយសម័យពីដើមម៉ែយកមកដុតចោលតេតេមែនទេណាយើងរៀនចាយរឿងវាយអីចឹងណាអើកណាត់បាញ់គុំលបងហោសុខសប្បាយលបងលបងហោមិនសឹងមិនជីកទូកលេងមួយអាត្មាហើយណាម្នេមកជីកទូកទៀតណាអញ្ចឹងបានថារូតរះធ្វើបន់ធ្វើទៀនហ្នឹងគឺមិនមែនប្រយោជន៍អ្នកដតីទេប្រយោជន៍យើងទេហើយចង់អ្នកណាថាអេធ្វើបន់ចាញ់បោកលោកចាញ់បោកអាចារ្យឲ្យគេថាចុះព្រោះអាអ្នកថាហ្នឹងអាអ្នកថាអញ្ចឹងគឺអាមនុស្សគួតហ្នឹងមែននេះជាណាសិអាតណើបតណើបដឹងខ្យល់អីណាយើងធ្វើទៅអនាគតជាតិសម្រាប់ខ្លួនយើងហ្នឹងមានសម្រាប់អ្នកណាខ្វះស្អីចំនួនព្រះគេជ្រះថ្លាធ្វើបំមកណោ
យើងសិក្សាប្រវត្តិចំណានព្រះញាតិញោមដឹងឮអស់ហើយចំណានព្រះដូចនាងវិសាខាអនាថបណ្ឌិកសិទ្ធិអីគាត់ទៅធ្វើបន់ធ្វើទៀនមួយព្រះភិក្ខុសង្ឃពេលខ្លះធ្វើលំអស់ត្រពលីងវិញនោះប៉ុន្តែចៃដន្យនេះបន់គេជួយអីមិនដែរត្រូវទេវតាអញ្ជូនត្រពពីបាតសមុទ្រមកអាខ្លះជាពាក់មិនសងនាំចិត្តគេឲ្យសងវិញគេណាលោកញាតិញោមឯងខំធ្វើបន់នោះអ្នកណាជាពាក់ចង់ស៊ីដាច់អីគេមិនសងអីញោមឯងធ្វើបន់ឲ្យអោចធូបបត់អេអុយអេអុយបន់ឲ្យបន់នឹងជួយក្រែងទៅញ៉ាំងចិត្តអាអ្នកជាពាក់លួយឲ្យមកយល់សងយើងវិញចឹងណានឹងវាអញ្ចឹងយើងខំទៅចាក់ទួយលេខខុសអីបន់នោះក្រែងបានត្រូវបានអីចឹងអីហ៎នឹងស្រាប់បន់យើងអស់គ្នាហើយប៉ណ្ណឹងចុះញោមបានណាទេប៉ណ្ណឹងបានណាជប់ទេជប់អីហត់មកហើយហត់អស់ម្លាំងទៀតម៉ោង 1:15 នាទីអាត្មាថ្ងៃនេះត្រូវបានណាអាត្មាអស់កម្លាំងហ៎ព្រោះថ្ងៃនេះមានបាយណាហើយដូចចង់រៀកចង់អីហងនេះដូចដំណើរនឹងដំណើរបែបមិនស្រួលអីមិនដូចក្នុងពោះដូចកទូតស្វាយវារត់អីមិនដឹងទេញោមអូកទូតវាដេញណ៎ឥឡូវបានហើយញោមយើងប៉ណ្ណេះចុះព្រោះគ្នាយើងប៉ណ្ណឹងយើងទេប៉ណ្ណឹងចុះហើយណាមួយត្រូវប្រញាប់ទៅបន់គេនៅកំពង់រៀបមួយទៀតណាហើយយប់ត្រូវទេបន់សពនៅអង្គរផងឥឡូវប៉ណ្ណេះចុះញាតញោមពុទ្ធបរិស័ទសំខាន់តៃភីទោសផងរលកំហុសខុសឆ្គងនិយាយលេងពាក្យសម្ដីអីប្រការណាមិនពេញចិត្តអីញាតញោមកុំប្រកែប្រកាន់ញោមហ៎ហើយសុំលើកនៅបនកសលកើតអំពីធម្មទាននិងតេកណានុបទានញាតញោមបានប្រពន្ធបានធ្វើសូមចែករំលែកចែកជូនញាតញោមឲ្យបានស្មើស្មើគ្នាសូមអនុមោទនាការសំដែងធัวទេសនាចប់ត្រឹមលោកខ្ជិលទេសប៉ុណ្ណេះឯងអេវ៉ាំងនឹងលោកខ្ជិលណានឹងឲ្យឈប់ទេសឲ្យកុំប្រកែប្រកាន់ឥឡូវតាអាចារ្យយើងយ៉ាងកែងចុះណាសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូឧបជាយេចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាសូមជូនមគ្គផលកុសលតកានតកានសូមឲ្យលោកបានដល់ឋានផុតទុក្ខយ៉ាងកិញ្ចិកុសលកម្មង កតបញ្ញកិរិយាំអ្នកវាចាមេនសាតិតសេសុគតាំងកតាំងយេសត្តាសញ្ញិណោអត្ថយេចសត្តាអសញ្ញិណោកតាំងបញ្ញបលាំងភេគីភវន្តតេយេតាំងកតាំងសវិតិតាំងតនណាំងបញ្ញបលាំងមេយេយេចតាថនជាណន្តតេវីនិវេតយងសັບពេលោកកម្មហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញំសាពេលផន្តមេមេចេតសាទេសូមអនុមោទនាជ័យសុខសบายទាំងអស់គ្នាតាមផ្លូវញាតិញោមណាអរគុណច្រើនច្រើនពរសាធុញោមសុខសบายតាមផ្លូវញោមណាមានឱកាសអីស្អែកមកទៀតមកណាញោមណាអើចេះមកមកពីដងហ្នឹងហើយស្អែកមកទៀតមកញោមណាហើយមកច្រឡំបន់អីយ៉ាងទៀតណាណាហើយឡើងភ្នំលេងតិចក៏បានញោមឡើងចុះបង
នេះអត់មានមន់ចន្ទើទេញោមគឺកម្មចន្ទើកម្មចន្ទើកម្មចន្ទើមានញោមមានឡើងចុះនេះញោមចា៎